សូមជូនរឿងសែងសូរិយាភាគទី7សមុទ្រលាក់បាននឹងខ្ញុំធ្វើអីស្មានថាអាចលាក់ចិត្តនេះពេលនេះបងនាងយ៉ាងម៉េចទៅហើយយើងមិនអាចបណ្ដែតបណ្ដោយប្រថុយគ្រោះថ្នាក់ដល់ជីវិតបែបនេះទេសមុទ្រស្មានថាខ្លួនឯងនេះមានជីវិតអមតៈមិនចេះស្លាប់មែនទេចង់យកខ្លួនឯងនេះមកបដូរបញ្ឆោតពួកជនពាលចុះបើសមុទ្រកិច្ចមិនផុតរងគ្រោះថ្នាក់នោះអំប្រុសនៅតែឈឺចាប់ដណ្ដាជាកូនដូចគ្នាបាត់បង់ណានាក៏ពិបាកទទួលយកដែរនរៈសង្ហាញញឹមស្ងួតកិច្ចមុខចេញពីនេត្រាមុតស្រួចពោពេញនៃមន្តស្នេហ៍របស់ស្រស់ស្រីខ្ញុំគ្មានផ្លូវជ្រើសរើសទេនៅឆ្ងាយពីយើងប្រៀបដូចទឹកឆ្ងាយមិនអាចពន្លត់ភ្លើងចិត្តបើខ្ញុំមិនអាចរកមុខអ្នកចង់សម្លាប់បងនាងឃើញទេយូរនឹងឆាប់គាត់ច្បាស់ជាជួបគ្រោះថ្នាក់ហើយពុកស្រឡាញ់បងនាងណាស់ព្រោះបងនាងឃ្លាតឆ្ងាយពីគាត់តាំងពីតូចពុកច្បាស់ជាខូចចិត្តខ្លាំងបើបងនាងបាត់បង់ជីវិតគាត់បន្តខ្លួនឯងថាគាត់ជាអ្នកឲ្យបងនាងមកធ្វើជាកូនអ្នកមានទៅបងនាងត្រូវគេប៉ងធ្វើឃាតបែបនេះបើជាមិនផុតទេខ្ញុំសោកចិត្តស្លាប់ជំនួសបងនាងចុះហើយឲ្យគាត់រស់ជាមួយនឹងពុកក្នុងឈ្មោះជាសមុទ្រគាត់នឹងបានសុខជាងមកធ្វើជាកូនអ្នកមានតែត្រូវគេតាមសម្លាប់រហូតធីតាសោភាសែនញាប់ញ័រក្នុងចិត្តខ្លាំងណាស់សម្ដីគ្រប់ម៉ាត់និងទឹកមុខសោកសៅរបស់សមុទ្រអង្រួនបេះដូងស្រីឲ្យក៏ក្រើករញជួយដោយក្តីអាណិតគេស្រឡាញ់បងប្រុសដល់ថ្នាក់នេះមែនទេសួរបដូរជីវិតខ្លួនឯងដើម្បីបងប្រុសបានសុខគេនៅរស់នៅលំបាកជាងយុទ្ធនារហូតមកហើយជីវិតកូនភ្លោះមួយគូនេះតម្រូវឲ្យគេជាអ្នកលះបង់រហូតឬយ៉ាងណាស្រស់ស្រីនៃចាំគេបានធ្លាប់សន្យានឹងនាងថាគេនឹងរក្សាជីវិតយុទ្ធនាសម្រាប់នាងគឺហេតុនេះសោះគេព្រមស្លាប់ជំនួសយុទ្ធនាមិនឲ្យនាងបាត់បង់យុទ្ធនាទេកែវភ្នែកដ៏ល្អបង្កប់ទឹកភ្នែកដែលមិនស្រក់ចុះតែវាពិតជាអូលណែនក្នុងចិត្តណាស់ចំពោះកំឡោះសង្ហាភ្ញាក់ពេលឃើញរស្មីមានទឹកភ្នែករលីងរលោងសមុទ្រចាប់ដៃស្រីថ្នមថ្នមដោយក្តីបារម្ភយ៉ាងម៉េចនឹងនៅបារម្ភពីបងនាងមែនទេប្រាប់ហើយថាគាត់មិនអីទេពេលនេះគាត់នៅប៉ោយប៉ែតជាមួយពុករបួសក្បាលក៏បានជាស្រួលអស់ហើយអត់កើតអីទៀតទេចាំតែខ្ញុំរកមុខហេតុកឃើញរស្មីប្រកាសជាបានជួបបងនាងវិញហើយឆោមល្អក្រវាសដែលជួលទឹកភ្នែកយ៉ាងរហ័សនាងមិនអាចបង្ហាញអារម្មណ៍ចម្លែកនេះចំពោះភ្នែកសមុទ្របានទេព្រោះគេជាអនាគតប្អូនថ្លៃរបស់នាងមិនមែនយុទ្ធនាទេសមុទ្រជឿជាក់ហើយថាបំណំខ្លួនបែបនេះអាចចាប់ឃាតកបាននរៈសង្ហាក៏កំពុងទប់ស្កាត់បេះដូងញាប់ញ័រដោយឥតព្រៀងទុករបស់គេដែរគេប្រញាប់និយាយបំណប់ទោះមិនជឿជាក់ក៏ត្រូវសាកល្បងដែរព្រោះខ្ញុំអាចទប់ទល់នឹងល្បិចមនុស្សអាក្រក់បានច្រើនជាងបងនាយើងគ្មានវិធីផ្សេងក្រៅពីនេះទេសមុទ្រស្មានមិនដល់ថាស្មៃឆ្លាតដល់ម្លឹងទេហូបពេលលាក់បាំងជាមួយនាងហើយគេទាំងពីរនាំគ្នាចេញពីផ្ទះសំណាក់ជាមួយគ្នាម្ដងនេះគេចង់គិតអ្វីធ្វើអ្វីគឺត្រូវធ្វើរួមគ្នាត្រូវកាន់ដៃគ្នាផ្សងគ្រោះថ្នាក់ប្រជជនលាក់មុខនោះមិនត្រឹមតែចង់សម្លាប់យុទ្ធនាទេគឺចង់ចាប់រស្មីថែមទៀតមិនដឹងថាពួកវាមានកម្រងការអ្វីបន្តទៀតនោះទេសមុទ្រហាមរស្មីដាច់ខាតចាប់ពីពេលនេះតទៅនាងក្រមុំចង់ទៅណាមកណាក៏ដោយគឺត្រូវមានគេជូនចំណិចមិនឲ្យដើរម្នាក់ឯងដូចពេលនេះទៀតទេដោយសារចង់តាមដានសមុទ្រ
ស្រស់ស្រីស្លៀកពាក់តែងខ្លួនជាប្រុសពាក់សក់ខ្លែងខ្លាយទៀតមើលទៅមិនដឹងជាដូចនរណាទេនាងជិះម៉ូតូដល់ពីក្រោយសមុទ្រទៅពេលនេះនាងក្រមុំត្រូវជិះឡានជាមួយសមុទ្រដូចគេជូនទៅផ្ទះវិញកំណត់សង្ហាបើកឡានបណ្ដាដៀងភ្នែកមើលមុខស្រស់ស្រីទាំងអស់សំណើចមាននវីសម្លក់គេទាំងខ្នាញ់សាយរឿងស្អីចម្លែកចម្លែកចង់ធ្វើជាចារណារីមែនទេពូកែយ៉ាងនេះមិនសមដើរកាត់ភ្លឺស្រែមិនរួចសោះនៅក្រន់បើទៀតបន្លំខ្លួនធ្វើបងនាងយូរហើយយ៉ាងនេះខ្ញុំមិនរត់រឿងចាត់ទុកថាសំណាងហើយសមុទ្របាត់មាត់ចឹងមែនហើយមួយរយៈនេះគេដើរតួជាយុទ្ធនាត្រូវចិត្តស្និទ្ធជាមួយរស្មីមិនធម្មតានោះទេអ្នកអាចនឹកគិតថាអ្នកអាចជាមនុស្សឆ្លៀតឱកាសកថាបានអ្នកកំឡោះធ្វើមុខអេះអញសំទោសខ្ញុំខ្លាចគេឆ្ងល់ទើបត្រូវសម្ដែងតួឲ្យសមបន្តិចតែរស្មីកុំប្រកាន់ហើយកុំប្រាប់បងនាងឲ្យរករឿងខ្ញុំអីណានឹកឃើញដល់យុទ្ធនាឆោមល្អក៏ចង់ទៅជួបគេភ្លាមប៉ុន្តែសមុទ្រប្រាប់ឲ្យនាងអត់ធ្មត់បន្តិចតែក្នុងរយៈពេលនេះគឺមិនទាន់អាចទៅជួបជាមួយយុទ្ធនាបានទេប៉ុន្តែអាចវីដេអូខលបានសមុទ្រប្រាប់លេខទូរស័ព្ទរបស់គេដែលអាចឲ្យស្មីភ្ជាប់ទំនាក់ទំនងទៅរកយុទ្ធនាភ្លាមៗព្រោះនាងចង់ជួបសម្ដីជាមួយគេដោយផ្ទាល់ទើបអស់ចិត្តយុទ្ធនារៀបចំដំណាយគេធ្លាប់រៀននៅបរទេសចេះធ្វើការគ្រប់យ៉ាងដល់ខ្លួនឯងមិនពិបាកទេប៉ុន្តែពេលនេះកំពុងហើមដៃថ្លោះជើងធ្វើអ្វីមិនបានងាយស្រួលទើបតែដាក់ដាំបាយរួចនៅមិនទាន់ធ្វើម្ហូបនៅឡើយស្រាប់តែទូរស័ព្ទរោយុទ្ធនាខំដាទាំងប៉ាំងវាចទៅយកទូរស័ព្ទស្មានថោពុកតាក់ទងមកប្រាប់ដំណឹងស្រាប់តែឃើញលេខទូរស័ព្ទរបស់រស្មីស្រាប់តែកំឡោះសង្ហាស្រឡាំងកាំងប៉ុន្តែគេឆាប់ចុចទទួលភ្លាមពិតជារំភើបណាស់ពេលបានជួបមុខរស្មីនារីតែម្នាក់គាត់នៃគេយកចិត្តទុកដាក់បារម្ភហើយក៏ពេញចិត្តនឹងដាលើផ្លូវជីវិតរួមគ្នាមានពាក្យសម្ដីជាច្រើនដែលអ្នកចង់រៀបរាប់ប្រាប់នាងចង់បញ្ជាក់ពីក្តីនឹករលឹកដែលមិនអាចវាស់ស្ទង់បានជួនពេលនោះម៉ានីឡាទិញម្ហូបពីហាងធំជាច្រើនមុខយកមកឲ្យយុទ្ធនាព្រោះស្រស់ស្រីបារម្ភខ្លាចគេមិនអាចធ្វើអ្វីបានដោយខ្លួនឯងហើយក៏បានលើយុទ្ធនាកំពុងនិយាយវីដេអូខលនាងក្រមុំនីឡាក៏ចូលអាបមាត់ទ្វារចាំស្ដាប់មាននឹកសង្ហាមិនបានឃើញនីឡាទេគេកំពុងបង្ហាញក្តីនឹករលឹកដោយរំភើបចិត្តជាមួយរស្មីស្មីម៉េចក៏អូនស្គាល់លេខនេះអូនដឹងហើយមែនទេឃើញស្រស់ស្រីនិយាយតបមកវិញស្រាស្រទន់អូនបានដឹងរឿងគ្រប់យ៉ាងអស់ហើយអូនបារម្ភពីបងខ្លាំងណាស់សុខភាពបងយ៉ាងម៉េចទៅហើយអូនខឹងបងហើយណាហេតុអីក៏ចាំបាច់លាក់បាំងជាមួយអូនយើងត្រូវរួមសុខទុក្ខជាមួយគ្នាទុក្ខលំបាកប៉ុណ្ណាក៏មិនត្រូវបោះបង់គ្នាដែរយុទ្ធនាវិចារទាំងទុក្ខដួលសំទោសដែលបងធ្វើឲ្យអូនបារម្ភយ៉ាងនេះកុំខឹងនឹងបងអីណាចាំរឿងរ៉ាវបញ្ចប់បានឲ្យល្អហើយបងនឹងចូលខ្លួនឲ្យអូនពិន័យតាមចិត្តនីឡាឈរភាំងសមុទ្រមាននារីនៅក្នុងចិត្តគេទៅហើយមើលទៅគេស្រឡាញ់ផ្អែមល្ហែមបារម្ភពីសុខទុក្ខគ្នាណាស់មិនដឹងតែហេតុអ្វីស្រស់ស្រីនីឡាទទួលអារម្មណ៍ថាហេងហាងរកថាមិនត្រូវកន្លងមកអ្នកហាក់ដូចជាស្ថិតនៅខ្ពស់ហួសប្រមាណដោយសារតែឫកពីឆ្មាំងឆ្មៃរបស់នាងទោះបីជានាងមានសម្រស់ដូចផ្កាក៏គ្មាននរណាហ៊ានចូលក្បែរនាងដែរនីឡាតែងតែមើលមនុស្សប្រុសមិនចូលភ្នែកសោះពេលនេះស្រាប់តែរូបភាពសមុទ្របានជ្រៀតចូលក្នុងបេះដូងរបស់នាងដោយឥតព្រៀងទុក
ដោយសារតែអតចរិតរបស់គេខុសពីប្រុសដតីដែលនាងក្រមុំធ្លាប់បានជួបទីបំផុតអារម្មណ៍ល្អបែបនេះបែរជារសាត់ទៅបាត់ប្រៀបដូចជាដំពពកនៅលើវេហាធំធេងគេមានអ្នកយកចិត្តទុកដាក់ហើយចំណែកនាងវិញគ្រាន់តែជាស្រីកាយឆ្នាស់ឆ្នាម្នាក់នៅក្នុងចិត្តគេតែប៉ុណ្ណោះនីឡាទុកប្រអប់មហូបក្បែរមាត់ទ្វាររួចដើរសំដៅទៅឡានបើចេញទៅយ៉ាងលឿនសមុទ្រលួចនាងភ្នែកមើលមុខរស្មីដែលកំពុងនិយាយជាមួយបងប្រុសមាណពមានអារម្មណ៍ថាបេះដូងគេដូចជាស្ពឹករងាឯការរកថាមិនត្រូវអ្នកដឹងច្បាស់ណាស់ថានាងជាបេះដូងរបស់បងប្រុសពួកគេស័ក្តិសមគ្នាគ្រប់យ៉ាងបងនាមានសំណាងណាស់ជីវិតកន្លងមកក៏មានតែក្តីសុខនារីដែលជាគូអនាគតក៏ជានារីល្អប្រពៃទាំងរូបសម្បត្តិនិងចរិយាតួនាទីរបស់អ្នកគឺការពៀផ្កាសួរមួយទងនេះឲ្យបងប្រុសគ្មានសិទ្ធិគិតអ្វីផ្សេងទេទោះដឹងថាយ៉ាងនេះក្តីប៉ុន្តែបេះដូងមិនស្ដាប់បញ្ជាអ្នកទេចង់ជឿក៏ជឿភ្លាមចង់អស់សង្ឃឹមក៏អស់ភ្លាមអ្នកមិនធ្លាប់ចាប់អារម្មណ៍ជាមួយនារីណាពីមុនមកទេរស្មីជានារីម្នាក់ដែលអ្នកបានស្និទ្ធស្នាលបានសាងអនុស្សាវរីយ៍ជាច្រើនបានឆ្លងកាត់ជីវិតស្លាប់ព្រោះរួមគ្នារហូតដល់បេះដូងរបស់អ្នកបើទទួលយករូបនាងដោយម្ចាស់ខ្លួនមិនបានដឹងផងក្នុងគណៈនេះទោះអ្នកចង់បាត់ទ្វារបេះដូងវិញក៏បាត់មិនទាន់ដែរមជ្ឈបាយមានតែមួយគត់សម្រាប់សមុទ្រគឺលក្ខទុកស្នេហ៍អាត់កំបាំងមួយនេះទទួលដឹងលឺតែម្នាក់ឯងគឺគ្រប់គ្រាន់ហើយស្រស់ស្រីនិយាយជាមួយយុទ្ធនារួចបានឃើញមុខបានដឹងសុខទុក្ខគេច្បាស់លាស់ដូច្នេះញ៉ាំងក្រមុំអស់បារម្ភហើយគ្រប់យ៉ាងត្រូវតែធ្វើតាមផែនការដែលសមុទ្ររៀបចំបន្តទៀតទាល់តែប៉ូលីសចាប់ជន់ដៃដល់បានទើបយុទ្ធនាអាចត្រឡប់មកវិញឆោមលោបាត់ទូរស័ព្ទទុកពេលងាកមកឃើញសមុទ្រកំពុងសម្លឹងទៅផ្លូវបើកបរទឹកមុខគេដូចជាសោកសៅអណ្ដែតអណ្ដូងមិនដឹងជាគិតដល់ណាទេពេលនេះនាងអស់បារម្ភពីយុទ្ធនាហើយទីណាសោភាចាប់ផ្ដើមគិតពីសមុទ្រម្ដងព្រោះដូចជាអយុត្តិធម៌សម្រាប់គេណាស់ទោះគេនឹងបងយុទ្ធនាជាបងប្អូនបង្កើតតែមិនសមទេដល់ឲ្យគេមករងស្លាប់ជំនួសយុទ្ធនាទាំងតែខ្លួនគេមិនបានរស់នៅសុខស្រួលរៀនសូនខ្ពស់អីសោះបែជារឿងលំបាកលំបាកសមុទ្រត្រូវរ៉ាប់រងរហូតទៅវិញមិនដឹងថាមកពីហេតុអ្វីទេស្រាប់តែឈមល្អលោកដៃចាប់ដៃសមុទ្រជាប់វាចាទាំងក្រៀមក្រំឈប់ឡានទៅសមុទ្រមិនបាច់ទៅផ្ទះវិញទេសមុទ្រទៅកន្លែងណាក៏បានទៅឲ្យផុតពីជន់ពេលទៅនោះខ្ញុំមិនឲ្យសមុទ្រប្រឈមនឹងគ្រោះថ្នាក់បែបនេះទេកិច្ចខ្លួនទាំងពីរអ្នកបងប្អូនតែម្ដងទៅតើបានដែរទេកំឡោះសង្ហាញាប់ញ័រក្នុងចិត្តណាស់បានទទួលសម្ដីយកចិត្តទុកដាក់ពីនាងក្រមុំតែប៉ុណ្ណេះអ្នកក៏ស្កប់ស្កល់ក្នុងចិត្តហើយមាណពខំញញឹមយ៉ាងស្រស់លាក់បាំងភាពក្រៀមក្រំដែលអ្នកអាចដឹងតែម្នាក់ឯងតែយើងអាចគិតដល់ណាទៅហើយរស់នៅរបៀបម៉េចបើត្រូវពូនរហូតដោយអណ្ដើកក្នុងស្នូបែបនេះពួកវាអាចជាមនុស្សអាចដឹងគ្រប់យ៉ាងអាចជាដង្កូវចេញពីសាច់ទៀតផងមិនថាបងនាយធ្វើអ្វីឬនៅឯណាច្បាស់ជាលាក់បាំងពួកវាមិនបានទេបងនាយគ្មានថ្ងៃសុខគ្មានថ្ងៃរួចខ្លួនចេញដៃខាតបើយើងចាប់មេខ្លងវាមិនបាននោះនោះនាយតល់កំណត់ហើយមិនដឹងធ្វើយ៉ាងណាទើបបានល្អស្រស់ស្រីដកដៃចេញពីដៃសមុទ្រយឺតៗបើគ្មានជម្រើសល្អសម្រាប់យើងទេសមុទ្រជួយជូនខ្ញុំទៅមាត់ទន្លេសិនតើខ្ញុំមិនទាន់ចង់ឲ្យសមុទ្រចូលផ្ទះវិញទេអាយពញ្ញាពេលបានយូរប៉ុណ្ណារិទ្ធិល្អប៉ុណ្ណោះ
សមុទ្រងក់ក្បាលញញឹមជាប់ចិត្តនិចបាទទទួលបញ្ជារកស្មីហោះចិត្តមនុស្សស្អីដំណាក់កាលនេះហើយនៅតែញញឹមរួចទៀតនិរៈសង្ហាបើកឡានមកចតនៅម្ដុំមាត់ទន្លេចំនួនរត្រីត្រជាបរិសុទ្ធរកស្មីដួងច័ន្ទត្រាភ្លឺថ្លាស្រទន់កំពុងជះពន្លឺមកលើវងភ័ក្រនោះល្អងញាំងក្រមុំផ្អែកក្បាលទៅនៅបង្អែកពូឡានបាត់ភ្នែកចិត្តស្រស់ស្រីហាក់ដូចជាចង់បាត់ភ្នែកកំឲ្យឃើញភពផែនដីដែលពោពេញនឹងគ្រោះថ្នាក់នេះឈមល្អចង់បញ្ឈប់ពេលវេលាឲ្យនៅនឹងមួយកន្លែងចង់រក្សាភាពស្ងប់សុខក្នុងវេលានេះឲ្យស្ថិតនៅក្នុងការចងចាំរហូតទៅពេលធីតាសោភាបាត់ភ្នែកចិត្តដូច្នេះមាននិបសង្ហាក៏មានឱកាសគយគន់ភ័ក្រត្រាដល់ត្រកាលបានយ៉ាងបើកចំហមិនចាំបាច់លួចមើលមិនឲ្យម្ចាស់គេដឹងខ្លួនទេទេហើយពេលវេលានេះក៏ជាពេលវេលាដែលសមុទ្រចង់រសាទុកឲ្យស្ថិតក្នុងការចងចាំរបស់អ្នករហូតទៅដូចគ្នាជ្រុងគ្រោះថ្នាក់ក្រដាស់មិនអាចខ្ចប់ភ្លើងចិត្តទេគិតល្អធ្វើល្អទៅជាផ្លូវដែលជីវិតគួរជ្រើសរើសពូសានបានមកដល់ផ្ទះវិញហើយគាត់ភ័យខ្លាំងណាស់ពេលឃើញយុទ្ធនាមានរបួសហើមជាំពេញខ្លួនយុទ្ធនាប្រាប់ថាមានអ្នកដែលធ្លាប់ឆ្លោះជាមួយសមុទ្រមករករឿងហើយគេមិនចេះរឿងបីតបគ្នាក៏ទ្រុំខ្លួនយ៉ាងតែប៉ុន្តែមិនមានអ្វីធ្ងន់ធ្ងរទេពី3ថ្ងៃទៀតជាបាត់ទៅហើយពូសានហោះចិត្តនិយាយលែងចាញ់ហេតុអ្វីក៏កូនកូនគាត់សត្វតែយ៉ាប់យ៉ឺនដូចគ្នាអញ្ចឹងសមុទ្រត្រូវទៅប្រឈមមុខនឹងគ្រោះថ្នាក់ជំនួសយុទ្ធនាចំណែកយុទ្ធនាវិញមកប្រឈមជាមួយជីវិតជើងខ្លាំងរបស់សមុទ្រជីវិតតែមានគូកំនុំមិនតិចទេព្រោះតែសមុទ្រចូលចិត្តលោកដៃជួយអ្នកក្រីក្រទុនខ្សោយមិនដែលខ្លាចដល់ណាសោះយុទ្ធនាសន្យាជាមួយឪពុកថាគេនឹងធ្វើជាអ្នកចាញ់រហូតបន្តតាំងជាមួយអ្នកដែលស្អប់សមុទ្រនោះទេគេនឹងព្យាយាមដោះស្រាយគ្រប់យ៉ាងដោយសន្តិវិធីពូសានក៏បានធូរចិត្តវិញព្រោះគាត់ក៏ដឹងថាកូនច្បងរៀនសូត្រចេះដឹងខ្ពស់គេច្បាស់ជាមិនយកដៃទល់ដៃយកជើងទល់ជើងដោយសមុទ្រទេមួយរយៈនេះគ្រប់យ៉ាងដូចជាស្ងប់ស្ងាត់ប្រៀបដូចផ្ទៃសមុទ្រដែលស្ងប់មុនពេលព្យុះបោកបោកគឺកាន់តែស្ងប់កាន់តែគួរឲ្យខ្លាចថ្ងៃនេះលោកអធិការវិបុលប្រាប់ដំណឹងមកក្រុមគ្រូសាលោកយុទ្ធថាក្រុមប៉ូលីសបានរកឃើញសាកសពនាងម៉ៃនៅក្នុងដងទឹកចាស់មួយគឺនាងម៉ៃត្រូវគេសម្លាប់បំបត្តិដានរបស់ប៉ូលីសហើយប៉ុន្តែប៉ូលីសរកឃើញភស្តុតាងមួយនៅជាប់ក្នុងដៃសាកសពតែលោកវិបុលមិនប្រាប់ថាជាវត្ថុអ្វីទេព្រោះវត្ថុនោះជាពន្លឺដែលប៉ូលីសត្រូវតាមអង្កេតបន្តទៀតសមុទ្រត្រៀមខ្លួនរួចស្រេចគេតាំងចិត្តបដូរស្លាប់ជំនួសបងប្រុសមិនអាចបណ្ដាលឲ្យជីវិតនរណាម្នាក់ត្រូវស្លាប់បន្តទៀតទេមួយអាទិត្យកន្លងផុតទៅហើយយុទ្ធនាក៏ដូចជាធម្មតាល្ងាចនេះមាននប់ត្រូវចេញទៅផ្សាររកកន្លែងបើកប្រាក់ដែលសមុទ្រផ្ញើមកឲ្យទុកចំណាយក្នុងផ្ទះព្រោះរយៈពេលនេះអ្នកខ្លាចជាមនុស្សដីស៊ីហើយម៉ូតូគេបែកកង់យុទ្ធនាក៏ជិះម៉ូតូដប់មកផ្សារដើម្បីរកមើលកន្លែងបើកប្រាក់ថ្ងៃមុនយុទ្ធនាចេញមកក្រៅផ្ទះឃើញកញ្ចប់មហូបដែលនីឡាដាក់ចោលក្បែរមាត់ទ្វារមាននប់មិនឆ្ងល់ទេថាហេតុអ្វីនាងមិនយកទៅឲ្យដល់ដៃព្រោះយល់ថានាងមិនចូលចិត្តមុខអ្នកស្រាប់ទៅហើយម្ដងនោះជួបគ្នាចៃដន្យកិច្ចតនាក៏មិនទាន់អ្នកកំឡោះវិជាគួសមអរគុណនាងដែលបានទិញម្ហូបមកឲ្យខ្ញុំថ្ងៃមុននាងក្រមុំវិចាបែបប្រងើយកន្តាយព្រោះខ្លាចគេដឹងថានាងយកចិត្តទុកដាក់ចំពោះគេគ្រាន់តែម្ហូបសល់ញ៉ាំមិនអស់មិនចាំបាច់អរគុណស្អីទេ
កំឡោះសង្ហាញញឹមស្រស់មហូបសល់ក៏នៅតែមានតម្លៃព្រោះតម្លៃស្ថិតនៅលើទឹកចិត្តអ្នកដែលចង់ឲ្យមហូបសល់របស់អ្នកមានយ៉ាងណាក៏ឆ្ងាញ់ជាមហូបពិសេសរបស់អ្នកក្រដែរអេខ្ញុំមិនចង់ឲ្យទេគ្រាន់តែជិះឡានកាត់ខ្ជិលទុកមហូបចោលក៏ឲ្យជួយបោះប្រអប់ចោលប៉ុណ្ណឹងឯងយុទ្ធនាតបទាំងអស់សំណាច់ណាស់ហើយចោះអ្នកនាងចង់គិតយ៉ាងម៉េចក៏បានដែរតែសម្រាប់ខ្ញុំទុកមហូបសល់ក៏ដោយមហូបដែលអ្នកនាងបោះចោលក៏ដោយខ្ញុំបានរើសញ៉ាំអស់ទៅហើយហេតុនេះគ្រាន់តែនិយាយពាក្យថាអរគុណប៉ុណ្ណឹងវាមិនធ្ងន់ស្រាលអ្វីទេស្រស់ស្រីរូបពាក្យឆ្លើយលែងចេញពេលនោះនីដាមីក្រុមអ្នកលេងបើឡានកាត់តាមផ្លូវក្បែរកន្លែងបើកលុយគេបានឃើញយុទ្ធនាឈរនិយាយជាមួយម៉ានីឡាដាំបើកភ្នែកធំៗដោយភ្ញាក់ផ្អើលបងអង្ឡានតាមមើលមុខយុទ្ធនាឲ្យច្បាស់រួចរអ៊ូតាច់តាច់យុទ្ធនាហេតុអីក៏គេនៅទីនេះទៅវិញមិនអាចទេដាំបើកឡានហូកន្លែងយុទ្ធនាឈរបន្តិចរួចទាញទូរស័ព្ទមកចុចឆាតបណ្ដាតាមខ្លួនមើលយុទ្ធនាបណ្ដាលោកប្រុសខ្ញុំបានឃើញយុទ្ធនានៅប៉ោយប៉ែតដូចជាមិនសមសំឡេងសារឆ្លើយតបតាមឆាតដួនលឺឡើងចាប់ខ្លួនវាឲ្យបានមិនថាវាជាយុទ្ធនាឬជានរណាតែវាមានប្រយោជន៍សម្រាប់យើងចាប់ទាំងរស់នៃដាំបញ្ញាំតបសារភ្លាមបានលោកប្រុសដាំបတ်ឆាតជាមួយជាវាយញីរួចឆាតតាក់តងទៅក្រុមរបស់គេឲ្យត្រៀមចាត់ការយុទ្ធនាពួកនៃដាំបានកិច្ចខ្លួនចេញពីភ្នំពេញមកនៅទីនេះតាំងពីពេលដែលពួកគេចាប់ខ្លួនសមុទ្រនិងរស្មីមិនបានប៉ុន្តែថ្ងៃនេះចាត់ទុកថាជាថ្ងៃហេងរបស់ពួកគេដែលមកជួបយុទ្ធនាដោយអត់ព្រៀងទុកដោយពាក្យចាស់ថាដួលមិនបាច់ច្រានបានមិនបាច់ខំយុទ្ធនានិងនីឡាបើលុយរួចរៀងខ្លួននាងក្រមុំឃើញយុទ្ធនាបំរុងហៅមកទូដប់ជិះក៏បើឡានមកឈប់ពីមុខអ្នកកំឡោះអេឡើងឡានមកចាំខ្ញុំជូនទៅផ្ទះកំធ្វើដោយវេទនាពេកហើយមិនចាំបាច់អរគុណខ្ញុំទេខ្លាចច្រានពេករកករងច្រកមិនបានមីនុបហូចិត្តនឹងម៉ានីឡាគ្រាន់តែទទួលស្គាល់ការពិតនៃយាពាក្យល្អៗតាមអ្វីដែលបានគិតវាពិបាកណាស់ទៅបានតែចូលចិត្តប្រើសម្ដីខុសពីចិត្តអញ្ចឹងនារីខ្ជិលតវ៉ាច្រានក៏បើកទ្វារឡានចូលអង្គុយក្បែរនីឡានីដាំបើកឡានតាមឡាននាងក្រមុំពីក្រោយជាប់ចំណែកគ្នាគ្នារបស់គេកំពុងបើកឡានមួយទៀតចាំស្ទាក់ផ្លូវយុទ្ធនាមកដល់ផ្លូវបាត់ឆ្ងាយផុតពីផ្លូវធំជាចំណុចដែលពួកនៃដាំត្រូវចាត់ការម៉ានីឡាជន់ហ្វ្រាំងឡានសឹងមិនទាន់ពេលឡានពួកនៃដាំពាំងពីមុខជាប់ក្រមុំឆ្នាំខឹងញ័រមាត់នាងមិនមែនជានារីទន់ភ្លន់ភ័យខ្លាចដោយរស្មីទេនីឡាមានឪពុកជាអ្នកគ្រប់គ្រងកាស៊ីណូមានអង្គរៈការពារឆ្វេងស្ដាំជាជីវិតបែបប្រមុខអ្នកលេងទៅហើយធ្វើឲ្យនាងក្រមុំមិនចេះខ្លាចញញើតអ្នកណាទេធីតាបើកទ្វារឡានចេញមកតបដៃលើក្បាលឡានពួកនេដាំតែមុខក្រញ៉ៅណែពួកឯងមកពីណាមកកែឆ្លើយខ្លាំងម្ល៉េះស្គាល់យើងឬអត់សត្វតែពួកមមេកមិនស្គាល់ភ្លើងមែនយុទ្ធនាប្រហោងពោះអស់ព្រោះអ្នកកំឡោះសង្ស័យថាពួកវាគឺក្រុមឃាតករដែលតាមប្រមាញ់អ្នកជាប់រហូតនោះហើយទោះជាយុទ្ធនាខ្លាចរឿងវេកតបគ្នាយ៉ាងណាក៏អ្នកមិនអាចឲ្យនីឡាមានបញ្ហាដោយសាររឿងផ្ទាល់ខ្លួនរបស់អ្នកបានដែរអ្នកស្ទុះចុះពីលើឡានទៅទាញដៃនីឡារុញចូលក្នុងឡានវិញទៅក្តីបារម្ភណានាងឆាប់បើឡានចេញទៅលឿនឡើងពួកវាសិតតែពួកខ្មាន់កំភ្លើងទេ